សូមអនុមោទនាស្ដាប់វេរិជ្ជៈដតទី3ការនៅរួមគ្នាជាមួយបុគ្គលដែលជាសត្រូវព្រះសាស្តាការទ្រង់គង់នៅក្នុងវត្តចេតពន្ធទ្រង់ប្ររព្ធអនាថបណ្ឌិកសទ្ធិទើបត្រាស់ប្រធមទេសនានេះមានពាក្យផ្ដាំថាយដ្ឋវេរេនិវិសតេបុគ្គលមានពៀនៅក្នុងទីណាបានឮថាអនាថបណ្ឌិកសទ្ធិទៅកាន់ស្រុកសួយហើយកំពុងដើរមកជួបពួកចៅក្នុងរវាងផ្លូវគិតថាមិនគួរសម្រាកនៅក្នុងរវាងផ្លូវត្រូវទៅឲ្យដល់នគរសាវត្ថីនោះឯងដូច្នេះហើយដេញវងគោមកដល់នគរសាវត្ថីដោយប្រញាប់ព្រឹកឡើងទៅកាន់ព្រះវិហារក្រាបទូលរឿងនោះចំពោះព្រះសាស្តាព្រះសាស្តាត្រាស់ថាកហបតីសំបីក្នុងកាមុនបណ្ឌិតជួបចៅក្នុងរវាងផ្លូវមិនសម្រាកនៅក្នុងរវាងផ្លូវទៅរហូតដល់លំនៅរបស់ខ្លួននោះឯងអនាថបណ្ឌិកក្រាបទូលអរាធនាហើយទើបទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលកាលព្រះបាទប្រមត្តតសិរីសម្បត្តិនៅក្នុងក្រុងពារាណសីព្រះពោធិសត្វសោយប្រជាតជាសិទ្ធិមានទ្រព្យច្រើនទៅកាន់ទីអញ្ជើញចូលរួមក្នុងស្រុកមួយដើម្បីបរិភោគកាលដើរផ្លូវត្រឡប់ជួបពួកចៅក្នុងរវាងផ្លូវមិនឈប់ក្នុងរវាងផ្លូវឡើយប្រញាប់ដេញគោទាំងឡាយមកកាន់ផ្ទះខ្លួនបរិភោគអាហារដែលមានរសឆ្ងាញ់អង្គុយលើទីដេកដែលមានតម្លៃច្រើនត្រេរីថាយើងផុតចាកកណ្ដាប់ដៃចោលមកកាន់ផ្ទះខ្លួនដែលជាទីផុតភ័យហើយបានពោលគាថានេះដោយអំណាចនៃឧទានថាយដ្ឋវេរេនិវិសតេអ្នកវសេតដ្ឋបណ្ឌិតោអេការតតាំងទ្វិរតតាំងវាទុក្ខំវសតេវេរិសោតេវេរីអាស្រ័យនៅក្នុងទីណាបណ្ឌិតមិនកបីនៅក្នុងទីនោះបុគ្គលនៅក្នុងពួកវេរីមួយយប់ឬពីរយប់រមែងនៅជាតុកបណ្ដាបទទាំងនោះបទថាវេរីអ្នកមានពៀបានដល់បុគ្គលព្រមព្រៀងដោយចេតនាគិតបង្កពៀបទថានិវិសតេនៅបានដល់រមែងស្នាក់នៅបទថាអ្នកវសេតដ្ឋបណ្ឌិតោបណ្ឌិតមិនកបីនៅក្នុងទីនោះសេចក្តីថាបុគ្គលអ្នកជាវេរេណូពុំអ្នកគឺអាស្រ័យនៅក្នុងទីណាបណ្ឌិតគឺលោកអ្នកប្រកបដោយគុណគឺគ្រឿងសម្គាល់ជាបណ្ឌិតមិនគួរនៅក្នុងទីនោះប្រហេតអ្វីប្របុគ្គលនៅក្នុងពួកវេរីមួយយប់ឬពីរយប់រមែងនៅជាទុកអធិប្បាយថាបុគ្គលកាលនៅក្នុងស្រុកនៃវេរីសំបីមួយឬពីរថ្ងៃក៏ឈ្មោះថានៅជាទុកនោះឯងព្រះពោធិសត្វបន្លឺឧទានដោយប្រកាសដូច្នេះធ្វើបុណ្យមានការឲ្យទានជាដើមហើយទៅតាមយថាកម្មព្រះសាស្តាការទ្រង់នាំព្រះធម្មទេសនានេះមកហើយទ្រង់ប្រជុំជាដកថាក្នុងកាលនៅតថាគតនោះឯងជាសិទ្ធិក្នុងក្រុងពារាណសីចប់វេរិជ្ជៈដកទី3សូមអនុមោទនា